ដល់ឡាយនៅក្នុងថ្ងៃចុងសប្តាហ៍កន្លងទៅយុវជនកាកបាទក្រហមកម្ពុជាសាខាខេត្តសំរាបនៅវិទ្យាល័យហ៊ុនសែនស្វាយធំបានចុះធ្វើសកម្មភាពចែកខិត្តប័ណ្ណនិងផ្សព្វផ្សាយច្បាប់ចរាចរណ៍ផ្លូវគោកទៅដល់បងប្អូនអាជីវករនៅផ្សារលើសធំថ្មីដើម្បីចូលរួមអនុវត្តអខណ្ឌប័ណ្ណនៅការគ្រប់ច្បាប់ចរាចរណ៍ផ្លូវគោកនិងការកាត់បន្ថយនៅអត្រាគ្រោះថ្នាក់ចរាចរណ៍ឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ស្របតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់ពីសំណាក់សម្តេចអគ្គមហាសេនាបតីតេជោសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានៅពាក្យស្លោកថ្ងៃនេះថ្ងៃស្អែកកុំឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាពិសេសក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះជាក់ស្ដែងនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2017ក្រមយុវជនកាកបាទក្រហមកម្ពុជាខេត្តសំរាបបានសហការជាមួយកម្លាំងនគរបាលចរាចរណ៍បានចុះផ្ដល់ជូននូវ sticker ទៅដល់ម្ចាស់យានយន្តនានាដែលអត់កត់ថ្លៃនៅក្នុងផ្សារលើធំថ្មីក្នុងក្រុងសំរាបក្នុងគោលបំណងចង់ផ្សព្វផ្សាយដល់ប្រជាពលរដ្ឋឲ្យបានយល់ច្បាស់ចំពោះគ្រោះថ្នាក់ចរាចរណ៍ដែលអាចកើតឡើងគឺដោយសារតែការធ្វេសប្រហែសការមិនយកយល់ខ្វះអធិស្ឋានការមិនតន់យល់ដឹងនិងគោរពច្បាប់ចរាចរណ៍បើកបរម៉ូតូឬកង់ដោយមិនពាក់មួកការពារសុវត្ថិភាពបើកបរនឹងធ្វើដំណើរតាមរថយន្តមិនពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពបើកបរក្រោមឥទ្ធិពលជាតិស្រវឹងបើកបរហួសល្បឿនកំណត់នឹងការបត់ឬវ៉ាជែងនៅក្នុងស្ថានភាពគ្រោះថ្នាក់ផ្ទុកលើចំណុះឬក៏សម្ពីសម្ពូមការមិនគោរពសិទ្ធិអធិភាពការប្រើទូរស័ព្ទដៃពេលកំពុងតែបើកបរការមិនបានត្រួតពិនិត្យលក្ខណៈយានយន្តមុនធ្វើដំណើរការបើកបរដោយមិនមានប័ណ្ណបើកបរត្រឹមត្រូវតាមប្រភេទយានយន្តនិងកត្តាផ្សេងៗទៀតជាច្រើនបាទជាដំបូងសូមជម្រាបសួរបងប្អូនជាប្រវត្តិដែលរស់នៅក្នុងប្រទេសកម្ពុជាទាំងមូលខ្ញុំបាទឈ្មោះហៃហួយខ្ញុំបាទឈ្មោះហៃហួយជាប្រជាពលរដ្ឋរស់នៅក្នុងភូមិខ្នាឃុំខ្នាសដាយស្រុកបន្ទាយស្រីខេត្តសៀមរាបបាទដល់ពេលខ្ញុំជិះម៉ូតូមកខ្ញុំបានឃើញបងប្អូនចុះមកជួយអប់រំខាងការពាក់មួកសុវត្ថិភាពខ្ញុំមានអារម្មណ៍ថាសប្បាយដែលបានជួយអប់រំដល់ប្រជាពលរដ្ឋយើងឲ្យយល់ដឹងពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍ក៏ដូចជាការគោរពនៃច្បាប់ចរាចរណ៍ពេលកន្លងមកខ្ញុំធ្លាប់ចូលបឹងធ្លាប់ឃើញនៅគណៈធ្ងន់ធ្ងរអាចដល់ស្លាប់មានពុកម៉ាក់ខ្ញុំស្លាប់មួយដែរដោយសារគ្រោះថ្នាក់ចរាចរណ៍បាទខ្ញុំគិតថាប្រហែលដល់ថ្ងៃខ្ញុំជុំបែនខាងមុខនេះប្រជាពលរដ្ឋខ្មែរយើងនឹងមានការប្រុងប្រយ័ត្នខ្លាំងព្រោះនៅរបងបែនយើងសម្បូរដោយម៉ូតូរបបជីវរដ្ឋច្រើនអញ្ចឹងគាត់ផៃជាពមុខសុខភាពដើម្បីការពារជីវិតគាត់ក៏ដោយគ្រួសាររបស់គាត់ដែរបាទខ្ញុំសូមសំណូមពរដល់ជីវរដ្ឋទាំងអស់ដែលរស់នៅក្នុងប្រទេសកម្ពុជាដល់ពេលបើកបោសូមពមុខសុខភាពនិងបើកឲ្យគ្រប់ត្រូវលម្អឿនកុំបើកលឿនពេកហើយនឹងពេលស្រវឹងយើងកុំសើបើកបោជំរាបសួរពុកម៉ែបងប្អូនដែលរស់នៅក្នុងប្រទេសកម្ពុជាទាំងអស់ខ្ញុំបាទឈ្មោះខៀវវណ្ណាតរស់នៅភូមិអូឃុំកណ្ដែស្រុកប្រាសាទបាគងខេត្តសៀមរាបថ្ងៃនេះខ្ញុំបាទសប្បាយរីករាយខ្លាំងណាស់ដែលបានឃើញបងប្អូនជាកាកបាទក្រហមបានចុះណែនាំដល់ប្រជាពលរដ្ឋម្លងពេលមុនភ្ជុំបែននេះសូមឲ្យប្រជាពលរដ្ឋទាំងអស់មានការប្រុងប្រយ័ត្នចំពោះគ្រោះថ្នាក់ចរាចរណ៍ហើយជាទូទៅខ្ញុំបាទបានឃើញស្ថានភាពនៃគ្រោះថ្នាក់ចរាចរណ៍នៅក្នុងប្រទេសកម្ពុជារបស់យើងគឺមានការខ្លាំងជាខ្លាំងខ្ញុំបាទសូមសំណូមពរដល់ពុកម៉ែបងប្អូននៅក្នុងប្រទេសកម្ពុជាទាំងអស់គឺម្លងពេលមុនក្នុងឱកាសភ្ជុំបែនខាងមុខនេះសូមឲ្យបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នចំពោះការបើបរនិងពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវហើយបើសិនជាពិសាស្រាស្វឹងសូមកុំបើបរហើយបើសិនជាបើបរកុំឲ្យមានជាស្វឹងនៅក្នុងខ្លួនបាទខ្ញុំបាទវរៈសណីត្រីតង់លក្ខណានាយរោងការឡៃចរាចរណ៍នគរបាលផ្លូវគោក
ថ្ងៃនេះបានចូលរួមសហការជាមួយក្រុមកាកបាទក្រហមកម្ពុជាចុះឆែកខត្តបណ្ឌដល់បងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរលើដងផ្លូវចំពោះស្ថានភាពចរាចរណ៍បច្ចុប្បន្នឃើញថាបងប្អូនប្រជាពលរដ្ឋនៅក្នុងឱកាសបុណ្យជុំបិណ្ឌនេះឃើញបងប្អូនកិត្តអញ្ជើញមកធ្វើបុណ្យឃើញថាកិត្តធ្វើចរាចរណ៍មានការចូលរួមការគោរពច្បាប់ច្រើនដូចជាការពាក់មួកសុវត្ថិភាពអ្នកបើកបរកិត្តមានដាក់ខ្សែក្រវ៉ាត់ហើយស្ថានភាពចរាចរណ៍នៅក្នុងខេត្តសៀមរាបឃើញថាកងកម្លាំងរបស់យើងខ្ញុំជានគរបាលចរាចរណ៍នេះឃើញថាមានការស្រាក់ស្រាំការពារគ្រប់តាមកំណត់ផ្លូវដើម្បីរក្សានៅសុវត្ថិភាពសម្រាប់ធ្នាប់ជូនបងប្អូនប្រជាពលរដ្ឋដែលបានធ្វើដំណើរនៅក្នុងឱកាសបុណ្យជុំបិណ្ឌនេះហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណដែរដោយបងប្អូនក្មួយក្មួយក្រុមកាកបាទក្រហមដែលបានចំណាយពេលវេលាដ៏មានតម្លៃចុះមកចូលរួមសបផ្សាយដើម្បីឲ្យបងប្អូនយើងទាំងអស់គ្នាអ្នកដែលប្រើប្រាស់ផ្លូវថ្នល់ចូលរួមការអនុវត្តនិងការគោរពច្បាប់ទាំងអស់គ្នាហើយក៏ខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់កងកម្លាំងដែលទោះបីតែពេលនេះមេកំពុងភ្លៀងក៏យើងខំប្រឹងប្រែងធ្វើការដើម្បីសុវត្ថិភាពបងប្អូនប្រជាពលរដ្ឋហើយយើងមិនខ្លាចការនឿយហត់ហើយអញ្ចឹងហើយសូមឲ្យបងប្អូនណាឬក៏អ្នកដែលប្រើប្រាស់មធ្យោបាយផ្លូវថ្នល់សូមឲ្យចូលរួមការគោរពច្បាប់ទាំងអស់គ្នាពេលណាដែលយើងការចូលរួមគោរពច្បាប់យើងនឹងអាចកាត់បន្ថយការគ្រោះថ្នាក់ចរាចរណ៍ហើយនឹងធ្វើឲ្យយើងមានឱកាសនៅក្នុងការចូលទៅធ្វើបុណ្យណាឧទាហរណ៍ដល់ពេលយើងមានករណីគ្រោះថ្នាក់ចរាចរណ៍កើតឡើងក្នុងឱកាសបុណ្យភ្ជុំបិណ្ឌយើងក៏អត់បានទៅធ្វើបុណ្យដែរអានេះហើយសូមបងប្អូនចូលរួមទាំងអស់គ្នាហើយការគ្រប់ច្បាប់ចរាចរណ៍សូមឲ្យអ្នកដែលប្រើប្រាស់ផ្លូវថ្នល់ដូចជាអ្នកបើកម៉ូតូណាមុននឹងយើងធ្វើដំណើរយើងត្រូវត្រួតពិនិត្យមើលមធ្យោបាយរបស់យើងណាមានកញ្ចក់ណាមើលតាំងពីប្រាងច្វាក់អីទាំងអស់ហើយយើងពាក់មួកសុវត្ថិភាពសម្រាប់យានយន្តមុនយើងឡើងរថយន្តយើងត្រូវមើលត្រួតពិនិត្យមើលយានយន្តរបស់យើងតើត្រឹមត្រូវហើយនៅហើយពេលយើងចេញដំណើរគឺយើងត្រូវពាក់ខ្សែក្រវ៉ាត់ឲ្យបានត្រឹមត្រូវទាំងអស់គ្នាហើយសូមឲ្យបងប្អូនអ្នកដែលប្រើប្រាស់ផ្លូវថ្នល់ទាំងអស់គ្នានេះចូលរួមការអនុវត្តច្បាប់ទាំងអស់គ្នាហើយខាងសមត្ថកិច្ចត្រីអរណាស់ដែលបានបងប្អូនចូលរួមការអនុវត្តច្បាប់